សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់មេរៀនភាសាអង់គ្លេសរបស់យើងនៅថ្ងៃនេះសូមធ្វើតាមការណែនាំរបស់ខ្ញុំតើអ្នកត្រៀមហើយឬនៅតោះចាប់ផ្ដើម Can I help you? Can I help you? តើអ្នកត្រូវការអ្វីដែរ Yes, I want to buy 3 fish, please. Yes, I want to buy 3 fish, please. បាទខ្ញុំត្រូវការទិញត្រី What else do you want? What else do you want? តើលោកត្រូវការអ្វីផ្សេងទៀតទេ I want garlic, please. I want garlic, please. ខ្ញុំត្រូវការខ្ទឹមស Here you are. Here you are. នេះលោក Yes, thank you. Yes, thank you. បាទអរគុណ Anything else? Anything else? ត្រូវការអ្វីផ្សេងទៀតទេ No, thanks. No, thanks. អត់ទេអរគុណ